ថ្ងៃទី27កក្កដាឆ្នាំ2014ក្រុមតំណាងរាស្ត្រនិងក្រុមគ្រួសាររបស់អ្នកតំណាងរាស្ត្របានមកសួរសុខទុក្ខតំណាងរបស់រាស្ត្រតំណាងរាស្ត្ររបស់ពួកយើងនៅជាប់ឃុំឥឡូវនេះត្រូវបានសមត្ថកិច្ចមិនអនុញ្ញាតឲ្យចូលជួបនៅឡើយទេចាសសូមអរគុណតែពេលនេះសូមតាមដានព័ត៌មានជាបន្តទៅទៀតទៅទៅណាស់ទៅឯណាព្រមសខាណាមកបាត់ទីនេះអត់មានទេតែI'm going to be back there.